បាទសូមគ្រប់ជ្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់ដែលនិយមក៏ដូចជាបាទចូលចិត្តនៅគំរូផ្ទះវិឡាទឿបាទថ្ងៃនេះគឺខ្ញុំនឹងនាំបាទបង្ហាញជូនបាទម៉ូតមួយទៀតដែលជាស្នាដៃរបស់លោកបញ្ញរិទ្ធបាទនេះគឺជាវិឡាទឿបាទហើយក៏ជាសមិទ្ធផលរបស់គាត់ផងដែរបាទស្រស់ស្អាតចឹងតែម្ដងបាទសម្រាប់ម៉ូតនេះគឺជាគំរូមួយទៀតបាទដើម្បីបង្ហាញចែកជូនដូចជាបាទបងហើយជូនបងប្អូនដែលចូលចិត្តបាទក៏ដូចជាស្រឡាញ់នៅផ្ទះវិឡាទឿបាទបាទសរសើរមែនទែនបងប្អូនហើយនេះគឺជាផ្នែកខាងក្នុងបាទផ្នែកក្នុងគឺចឹងតែម្ដងបាទបាទសម្រាប់បងប្អូនដែលមានកម្រងសាងសង់ក៏ដូចជាកំពុងទៅស្វែងរកនៅមូលផ្ទះស្អាតស្អាតបាទបងប្អូនអាចយកបាទគម្រោងនេះបាទទៅសាងសង់បានព័ត៌មានតាក់ទងជាមួយនឹងការសាងសង់ក៏ដូចជាតម្លៃផ្សេងផ្សេងបាទបងប្អូនអាចសាកសួរបាទជាងបានបាទហើយក៏ជាស្នាដៃរបស់លោកបញ្ញត្តិផងដែរបាទសាកសួរពីតម្លៃបាទបងប្អូនអាចឆាតចូលផែករបស់គាត់បានបាទផែកគឺឈ្មោះផែកបាទបញ្ញត្តិតម្ដងបាទបាទបើសិនជាបងប្អូនចូលចិត្តនៅបាទគំរូនេះបាទចុច Like Subscribe មួយផងបាទដើម្បីទទួលបាននៅគំរូផ្ទះថ្មីៗបាទជារៀងរាល់ថ្ងៃបាទសូមអរគុណ